បាទគោរពជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្ញុំចង់ធ្វើវីដេអូមួយទាក់ទងនឹងស្ថានភាពបច្ចុប្បន្នអញ្ចឹងអឺឥឡូវនេះខ្ញុំមើលឃើញថាក្មេងៗលេងទូរស័ព្ទច្រើនក្មេងដែលយើងទូទៅណាបាទតែសម្រាប់ក្មេងដែលនៅចំការសៀមរាបនៅចំការលពូចំការលពូប្រមុខបក LP គឺក្មេងៗអត់អនុញ្ញាតឲ្យលេងទូរស័ព្ទទេហើយក្មេងៗមានតែលេងបាល់ជិះអាឡានប៉ណាំងអគ្គិសនីនោះហើយនឹងអឺបដោះកូនឈើកូនអីធ្វើដំណាំធ្វើអីចឹងណាបាទអញ្ចឹងខ្ញុំគិតថាអឺខ្ញុំគិតថាក្មេងៗដែលនៅនោះទីទៀតហ្នឹងគឺជាក្មេងៗដែលមានការដឹងខុសដឹងត្រូវនិងចំណេះដឹងច្រើនជាងក្មេងៗដែលយើងរស់នៅទូទៅទៅតាមផ្ទះអីចឹងណាបាទនេះជាការយកឃើញរបស់ខ្ញុំ។